បាទស្អាតទេពុកម៉ែបងប្អូននេះគឺជាក្រវិលបាទក្រវិលបែបបាទសុភាពនារីបាទនេះគឺបែប classic បាទរបស់បងស្រីបាទដែលគាត់កំងអរគុណមែនតែនបាទអញ្ចឹងគាត់ប្រើជាប្រភេទ platinum ទឹក7កលាស់ដាំពេជ្រវិជាសាស្ត្រ GRA ពុកម៉ែបងប្អូនណាបាទអញ្ចឹងការរចនាបត់ទាំងការធ្វើគឺពុកម៉ែបងប្អូនឃើញហើយបាទគឺយើងជាងបាទដោយខ្ញុំជម្រាបពុកម៉ែបងប្អូនរាល់វីដេអូជាងសិតតែជំនាញជំនាញបាទទឹកដៃគឺសិតតែយូរឆ្នាំហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូន25ខាត់ក្រុងតែងតែមានចង់បានគ្រឿងអលង្ការដែលចង់ពាក់ទឹកពេញពេញបាទទឹកពេញទឹកសុទ្ធបាទផ្លាទីនទឹកប្រពល់កលាស់គឺទឹកប្រពល់កលាស់ពុកម៉ែបងប្អូនអាចកំងបានរីឯពេជ្រ GRA គឺយើងធ្វើមកពេជ្រ GRA បាទគឺយើងមានម៉ាស៊ីនតេស្តជូនពុកម៉ែបងប្អូនបាទពេលពុកម៉ែបងប្អូនយកទៅគឺយើងតេស្តបាទតេស្តជូនពុកម៉ែបងប្អូនគ្រប់បាទគ្រាប់នីមួយនីមួយទាំងទូចទាំងធំគឺឲ្យតេស្តពុកម៉ែបងប្អូនណាបាទអត់លោតអត់លឺគឺអត់ឲ្យពុកម៉ែបងប្អូនយកទៅទេបាទអញ្ចឹងភាពច្បាស់លាស់កន្លែងបងប្អូនគឺបាទផ្ដល់ទំនុកចិត្តមែនតើសម្រាប់ពុកម៉ែបងប្អូន25ខាត់ក្រុងតែងតែគ្រប់គ្រងនិងផ្ដល់ភាពជឿជាក់បានដល់កន្លែងជាងចម្លាក់ប្រមាណនេះហើយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនតែងតែយករបស់បាទយកមកឆ្លាក់យកមកឆ្លាក់ហើយយកមកស្រោបបាទជាទំនុកចិត្តរបស់ពុកម៉ែបងប្អូន25ខាត់ក្រុងបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនដែលគាត់ចង់បានគ្រឿងអលង្ការទាំងកវលទាំងចិញ្ចៀនគូស្នេហ៍ខ្សែកបាទបន្តោងព្រះស្អាតស្អាតអីពុកម៉ែបងប្អូនអាចខលមកលេខខ្ញុំបាទផ្ទាល់បាទលេខខ្ញុំបាទគឺប្រើ Telegram ទាំងពីរប្រព័ន្ធ0998677778រីឯប្រព័ន្ធ Smart 0818677778បាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះសូមអរគុណសម្រាប់ការជួយ Like Share វីដេអូមួយនេះទាំង Channel YouTube និង TikTok និង Facebook ជាងចម្លាក់ប្រមាណនេះខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ